Cá đồng hồ. Cá anh á. Ồ. Bò. Không chả chua nó cá đồng tung mũi nào nhưng mà score. Pan nè. Liệu do kia này một vài nhưng mà không cảm giác liền. Pan nè. Khi như tụi bay vậy vô đo cà la cà ấy nó ấu nè. Nhưng đấy cho phát xi nhưng lắng tới thòm đa. Nhưng lắng tới nữa còn cho nó kiến điện. Còn thể tha cái quay hai bạn bùi mờ hộp thì cái này. Con đeo đó này. Bò. Nó tất cục nhóm cúc này. Bò. Các bạn không thèm pin luôn đấy. Thoát tốt không? Anh chạy chẩn. Anh dây chẩn không? Qua lướt từ lên làm một khía vay vô. Quay vô mà. Bà có tha chứ bốc ấy mà từ lên làm một khía bốc nên đừng. ករណីហិង្សាដោយចេតនាមួយបានកើតឡើងបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងខណៈដែលក្រុមយុវជនមួយក្រុមត្រូវបានក្រុមបរោះដែលកំពុងផឹកស៊ីស្រវឹងស្រាព្រួតគ្នាវីដំយ៉ាងចាស់ដៃបណ្ដាលឲ្យរងរបួសបែកក្បាលនិងមានស្នាមជាច្រើនកន្លែងហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោងជាង12យប់ឈានចូលថ្ងៃទី30ខែធ្នូឆ្នាំ2025ស្ថិតនៅក្នុងផ្លូវបេតុងក្នុងសង្កាត់ទួនសង្កែខណ្ឌឫស្សីកែវរាជធានីភ្នំពេញយោងតាមការរៀបរាប់របស់ជនរងគ្រោះឈ្មោះចាន់រិទ្ធនិងប្អូនដែលជាយុវជនមានមុខរបរដឹកជញ្ជូនបានឲ្យដឹងទាំងការឈឺចាប់ថាដើមឡើយពួកគេបានទៅលេងមិត្តភ័ក្តិនិងបងប្អូនដែលស្នាក់នៅក្នុងផ្ទះជួលខាងលើជាធម្មតាលុះពីលើចុះមកវិញក៏ស្រាប់ថាបាក់ស្បែកជើងទើបពួកគេព្យាយាមសួរនាំនិងបំរុងឆែកកាមេរ៉ាសុវត្ថិភាពដើម្បីរកមុខនាយកដោយពុំបានទៅបង្ករឿងហេតុជាមួយនរណានោះឡើយជនរងគ្រោះបានបន្តថាអ្វីដែលនឹកស្មានមិនដល់ស្រាប់តែមានក្រុមបរិះមួយក្រុមដែលកំពុងផឹកស៊ីស្រវឹងស្រាជោគចោមបានដើរមកចោទប្រកាន់ថាក្រុមយុវជនទាំងនោះហៅបាក់ពួកមកវាយគ្នាទោះបីជាពួកគេព្យាយាមពន្យល់ថាគ្រាន់តែចុះមកវិញដើម្បីបបួលគ្នាទៅមើលគេលេងឡានបុកគ្នានៅកោះពេជ្រយ៉ាងណាក្តីក៏ក្រុមជនបង្កមិនស្ដាប់និងបានយកដុំថ្មដំបងនិងកំប៉ុងស្រាបៀរគប់និងវាយទៅលើជនរងគ្រោះយ៉ាងកំរោលបណ្ដាលឲ្យយុវជនម្នាក់បែកក្បាលហូរឈាមនិងម្នាក់ទៀតរងរបួសពេញខ្លួនក្រោយបង្កហេតុរួចក្រុមដៃដល់បាននាំគ្នារត់ចូលទៅពួនសំងំក្នុងបន្ទប់ជួលចាក់សោពីខាងក្នុងយ៉ាងជិតភ្លាមនោះកម្លាំងសមត្ថកិច្ចនៃអធិការដ្ឋាននគរបាលខណ្ឌឫស្សីកែវនិងពលរដ្ឋបាលទួលសង្កែបានចុះមកដល់កន្លែងកើតហេតុនិងបានឃាត់ខ្លួនជនសង្ស័យដែលសំងំក្នុងបន្ទប់នាំយកទៅកាន់ប៉ុស្តិ៍នគរបាលទាំងសងខាងដើម្បីធ្វើការសាកសួរនិងដោះស្រាយតាមនីតិវិធីច្បាប់បន្ត